បាទ free kick មួយល្អកន្លែងនេះក្បាច់នេះគឺគួរជាយើងដែរឲ្យឈ្នះស្បែកជើងជាតិបាទនៅសៀមរាបក៏អញ្ចឹងដែរកាលខាងសៀមរាបក៏កំពុងតែត្រៀមទទួលការជួសជុលដែលកំពុងរងចាំការសម្រេចពីក្រសួងអប់រំបាទអញ្ចឹងការគួររវាងបាទសុលទីឡូហង្គោជាបន្តទៀតមីស៊ីណូបង្វល់មកជុំល្អមែនតើទម្លាក់ឲ្យមកហូលអូមកបាទមីស៊ីណូមៃខោ